ថ្ងៃនេះចង់មកលំអិតជូនពាក់ព័ន្ធជាមួយនឹងប្រភេទកូរ៉ាឡា09នេះបើយើងធៀបជាមួយនឹងប្រភេទកូរ៉ាឡា03តើតើវាមានលក្ខណៈខុសគ្នាអីគេខ្លះសម្រាប់ដបោបំផុតគឺរូបរាងខាងក្រៅបងប្អូនគឺខុសគ្នាដាច់ស្រឡះតែម្ដងទាំងខាងមុខឆ្វេងស្ដាំខាងក្រោយហ្នឹងគឺថាផ្លាស់ប្ដូរទាំងអស់ហើយណាទាំងជគៀងខាងមុខក៏ដូចជាស្តុបខាងក្រោយគឺផ្លាស់ប្ដូរទាំងអស់អ្វីដែលវាដូចគ្នាគឺថាទំហំរបស់វាគឺប្រហែលគ្នាទេมันជាងគ្នាទេបាទបដ ாய் ទៅតឹងគឺប្រហែលគ្នាទេណាក៏ប៉ុន្តែរត់តែខុសខ្លាំងគឺខាងក្នុងនេះឯងបងប្អូនគឺខុសទាំងស្រុងតែម្ដងទាំងកៅអីអង្គុយបាទទាំងតាប់ឡូទាំងដៃលេខបាទទាំងចកូតគឺថាខុសគ្នាស្រឡះតែម្ដងបងប្អូនអង្គុយនៅខាងក្នុង09នេះបងប្អូនមានអារម្មណ៍ថាវាតលាយជាងកូឡា03ហើយពេលបងប្អូនបើកបោគឺថាអត់មានសម្លេងរំខានពីខាងក្រៅក៏ដូចជាសម្លេងម៉ាស៊ីនខ្ទោទៅខាងក្នុងខ្លាំងដូច03គឺអត់ទេវារត់ smooth ជាងវាមានអារម្មណ៍ថាជិះទៅវាស្ងាត់ជាងណាបាទហើយសម្រាប់ប្រព័ន្ធម៉ាស៊ីនគឺថាផ្លាស់ប្ដូរទាំងអស់ហើយបងប្អូនបាទម៉ាស៊ីនប្រអប់លេខជើងក្រោមគឺថាស្ងាត់ជិះស្រួល smooth ជន់ស្រួលជាង03ឆ្ងាយបងប្អូនអាចអញ្ជើញមកសាកបានណាបងប្អូនអាចមកជិះ03នៅខាងយើងក៏បានហើយសាក09មួយទៀតក៏បានដែរអញ្ចឹងបងប្អូនដឹងថាតើ09នេះវាស្រួលជាង03កម្រិតណាអរគុណច្រើនបងប្អូន